Zoom chủ đề số hai có sự đây bên mặt tượng ảnh bằng tiếng snap chat nâng snap bị đóng robot admin. Vừa từ lọc chụp kia sao chỉ thấy chúng mình đang cài xem lại đứa robot admin cặp tì. Ta công thì dễ chán. Cho tới đó sai đứa robot dương nâng tạm đoạn từ. Ca bị phía tì đọc bốn dương đơn hai. Tu ai bỏ bỏ dương nâng ban từ lọc mau bị mơ bù chain về nhảy. Tại tha bù nâng ai cho tận nhắm ai có mỏng mau bị khẳng cài. Này ha cứ chỉ vị thi tầm mũi cốt đã ai quát nâng tầm nhẹ tầm nón tới khẳng cài ban. Hơi nhẹ khẳng cài ơ có ai tầm nhẹ tầm nón mau quát bên ban phong đai. Bạn chạy này cứ thả chả lạt nè. Ta thả cục giang tụ ai bảo bảo dưỡng quạt đắng ngay. Ta lọc thơ mình tìm bệnh vệnh. Vàng chê nhá niềng ổng côi mơ khoang giang kênh. Mơ tơ đủ chỉ ngọc ngặt nè. Tụ ai bảo bảo dưỡng bàn tạ đọc mình tìm bệnh đầy. Qua đó bàn hai vàng chê nhau chênh màu. Qua đó miên rừng chọn bạp. Ta thả vàng chê nhá cả chênh màu mèn. Bộ kê bàn bị phía xa khá nìa. Bố thả ngay xa ai này cứ đọt ngay đại thờ chụp rạc ở đây vậy. Đồ chê này hai miên càng nghiêm mùi chụp nguồn đại thờ ai vàng chê nhớ nữa thơ. Tại xong lẽ sạch rửa bản tạch. Nghĩa tầm bớ ba rồi bỏ khoang giang vần. Cô ạ đôi chỉ miễn phan cao vầy mà giáng tiết hời. Bạn nâng trong xâm lạc ở bạch chay ngang nà. Bố khai tha bay cả. Cô ạ kết tha trong xâm lạc ở bạch chay nâng khuôn ai nhảy. Bố ni ha xả hai khăn mến tên. Tạm bắt ra admin phía bản tạch. Cứ tha ở bạch chay nâng chỉ ở tây tạ chùm nối cao to rồi bỏ cột. Đôi chân này hơi tập càng nghiệp xem xây nâng quạt chặt ở bạch chay nâng phử. Cô ạ tục chặt ở bạch chay nâng nà. Từ lớp tơ mơ cửa xa từ cầu mù vỉnh. Bên đi hào vàng trên bàn mặt đó tới hai. Thinh thinh những ba đồ bó niên bông tăng mình côi có bông tăng côi nhà mà hà là lưới tọc. Vàng trên niên thà. Bù mì đa chê nâng thở bán cái chập lúa này. Hào bù nâng cư có bóng hà nhằm bị khẳng khéo là hốt nâng. Hào kê thua từ đồ nạc cam bù nâng khăn nè. Mình côi lươn chân ọt sọc tể. Vàng trên nha niên có bán đá trên tờ. Rụp hiếp cắt mặt đó thinh thinh. Niên bán điệp trong khuôn hào ấy. Ta tha đồng bốn tha tơi lên khoang giang cho mùi nàng thình thình. Phần tay bên đi mình coi cả lạc bị xâm đấy vậy. Qua tha ngày đi ha quạt miên phía được cắt chìa bằng toàn. Còn tới chỗ. Mạng mạng nâng ọt tờ tỉ. Nghĩa thầm mới tụ ai phò nâng tụ ai xảy dương vậy. Cứ tha cục giang cho tạm cục rộng ca qua đây. Bê cục bông ta này dậy kia nâng á. Rịp nâng đá chanh ta hời. Thình thình nha nên có ba mặt đòn. Bụ kê có ba đá cho tờ bằng tụ đồng bọc khoang giang. Vàng chê nha rịp nâng ọt bạch ca tờ khoang giang ta hời. Phần tay tụ ai xảy bởi dương vô tục bồn tiệt. Thinh thinh nha niêng mình sơ chỉ bên chặt màn tề. Niêng thua nỉ dễ chỉ gió cua. Khi nhô mát nơi tê hạ bà rộng bị bong nè. Mai mình nấc thật mình sợi tề. Hào yếu bọn sơ tê và đà ở tam chuối thà đã xa bong phong. Vàng chê nha niêng chai chùm nùa. Bà rộng bị kê nè. Bàn tay mơ tờ. Bê đáy kê chư á. Cứ niêng ạc màu tề. Rồi hô đó bê đáy kê chia tạ hào yếu tập niêng màu. Vì hô bê lây. Vàng thê nha rộng niêng sơ lò tề. Niêng bàn tờ lọc tê vân. Mà đọc tê hạ mạng đồ bỏ niên bàn xù. Hết ấy à, con mà vinh lươn mà lại. Con ở tầm mở khoang giang tê à. Hơi quá sọc rồi bài ớt. Vàng thê nha niên bàn xù thà. Hơi mạng tâm tầm mò bình nà. Bần đai ơi con tơi tam này ai. Con sọc niên luôn nè. Mạng đồ bỏ niên bàn giấy thà. Con sợi miên mặt ai. Con trời tại tục ở rộm. Mình trời thôi trở rắc khăn bàm đi tê. Bê nô hoa bù ổng nhà nâng bàn mặt đòn. Quát nâng bàn phép tơ mình côi. Ngay sai ra cứ chỉ ngay cái chùm rộng chùm đẹp ở đây ấy. Cứ tha mê mình chia ca tan bàn ở trên cửa xa dương. Áo từ châu ruông khăn ông bị thi nụ đài. Mình coi đôi chỉ phây nè. Miên lai hạt tròn tờ tỉ. Tai tha bu bọng nhá coi phép tha. Kê tục một tục mọt ở khu xa dương nè. Tớp kê ảnh chơi dương bạp nì. Dương mình ai ấp tờ tỉ. Miên bà rò mình đẹp ban vô bà ấp à ha nâng mà ai tan si. Tha à ha nâng cứ chỉ à ha đây còn bóng mà bị khẳng cầu. Tan si vô bà ấp à ha nụ tạo ai mê mình chia ca tan mơ. Bị nất cực trông trôi tại mặt đòn. Cứ tha khuyên ở vậy tê. Nơ bê để quát lược chan sạch mòn nó lạng. Quát khơi tha nơi khẳng cao nó ha. Miền cần sai mùi. Ta tha miền sở xe à so đôi chìa cầm nạp ảnh chân tư. Cầm nạp sai ha tiệt. Tạp bân đi ha cho xuống bỏ kê ai mình côi ơi. Thâm ếch bạc bây thay ban cần lòng phật tử. Thế ngay đi ha bà khoáng giá quát ảnh chơi mà chồng nồm chồng đẹp đầy. Rương đại kê chọc vang chênh năng. Bần tay bụ à phì bạc hạt nó ha tiêm tia trong chụp bùi chênh. Cô đã miền ca chọn dễ cho mùi bụi chê hình tạch. Tụi ai bảo bảo dân tha ok ban ta, chơi anh chôn. Cô đã bàn nông bụi bà bị bà khai nâng chô tờ. Ta tha chùm núi ca đồ bọc cô nâng hạt aoi mềm chia ca tăn nâng sạp tề. Cô tha đôi chi à xa là thoa bệt. Tốc aoi lục bụi bà bị bà khai nâng chơi chơi khi chùm mùi nâng bụi chê nâng tại bì nẹ tờ. Cô đốc nha bàn chênh tờ. Bụi chê nha trời bàn kịch đó lên chênh bì kinh nông cô cây. Cô đã lấy khơi bụi bà bị bà khai. Một cô đã đôi chi phê xlon xlao nè. Tại tha con để dây cho mỗi bụi áp bị bác hẹt. Cô đã ai thua cực dàng. Ai ta ai chỉ vượt con xe đồ bỏ cô đang miên cái đây sọc. Hào ya miên là nạ cốt plus vang. Cô đã bồm lẹp bọn cực dàng thẳng ọ. Bụi áp bị bác hẹt đó bàn tọp tập vinh thà.
ឯងត្រូវធ្វើឲ្យអស់ផលិតភាពកុំឲ្យរឿងនេះពាក់ព័ន្ធជាមួយយើងឲ្យសោះរក្សាកេរ្តិ៍ឈ្មោះរបស់គ្រួសារយើងយើងណានឹងសន្យាថាមើលថែរក្សាកូនឯងឲ្យមានអនាគតភ្លឺស្វាងពួកគេបានយល់ព្រមនឹងគ្នារួចរាល់ហើយសាវនាកាបានចាប់ផ្ដើមប្រព្រឹត្តទៅពូអភិបាលខេត្តបានយកញញួរគោះប៉ាំងប៉ាំងចាប់ផ្ដើមជំរះក្តីមេបញ្ជាការតាណាបានសួរទៅពូមីដាឆេងតើអ្នកឯងពិតជាឃាតករចង់សម្លាប់វ៉ាងឆេងមែនទេគាត់នោះឆ្លើយថាបាទគាត់ណាមិនបានប្រកែកអីទេមេបញ្ជាការតាន់សួរតទៀតចុះអ្នកណាដែលនៅពីក្រោយរឿងនេះអប៉ែនឹងអត់ឆ្លើយទេទូឯងប្រាប់ថាយើងបានយកផោះតាំងកំណត់ហេតុតាក់ទងនឹងកូនចៅរបស់គាត់ភ្លាមនោះហាមអង្គុយធ្វើពុតជាឈឺក្បាលគាត់ដល់ដូចជាវិលមកណាគាត់បានសុំពូអង្ញានឹងទៅផ្ទះមុនតែថាពេលនោះទូឯងប្រាប់ថាយើងបានសួរមីងទៅណាគាត់ថាខ្ញុំវិលមករកទៅផ្ទះមុនណៃទូឯងប្រាប់ថាយើងបានប្រាប់ថាវិលមកដោយសារតែថ្នាំរោគជាតិដែលទិញនៅហាងចាស់មួយនៅផ្លូវកាច់ច្រងហ្នឹងមែនអារោគជាតិហ្នឹងដូចជាថ្ងៃដែលឲ្យវ៉ាងធីងនឹងផឹកនៅថ្ងៃដែលវ៉ាងឈីងត្រូវបានគេចាប់ខ្លួនមីងបានមកប្រាប់ពូអង្ញាវ៉ាងធីងនាងចុកពោះខ្លាំងណាស់ត្រូវបញ្ជូនទៅមន្ទីរពេទ្យជាបន្ទាន់ដែលនាំឲ្យអ្នកនាងវ៉ាងធីងហ្នឹងត្រូវបើកឡានទៅតែម្នាក់ឯងគឺគាត់ចង់ចោតវិញគុយថាជាអ្នករៀបគម្រោងការទាំងអស់នេះឡើងមីងគុយថាគាត់អត់ដឹងទេទូឯងប្រាប់ថាយើងសួរថាចុះមីងនឹងស្គាល់ពូមីដាឆេងនឹងអត់មីងនឹងថាអត់ស្គាល់ទេហើយឥឡូវអត់ស្គាល់របៀបម៉េចពូមីដាឆេងគឺនៅខេតជាមួយនឹងអ្នកមីងនឹងឯងដែលខេតនោះត្រូវបានគេធ្វើបដិវត្តមីងរត់ភៀសខ្លួនមកជាមួយនឹងពូមីដាឆេងហើយគ្រួសារទាំងអស់នោះនៅសល់តែ40គ្រួសារប៉ុណ្ណោះហេតុអីបានជាមីងថាមិនស្គាល់មីងនោះល្បិចច្រើនណាស់គាត់ថាគាត់ស្គាល់ដែរប៉ុន្តែគ្រាន់តែថាស្គាល់គ្នាធម្មតាធម្មតាតែថាទូឯងប្រាប់ថាយើងបានយកកសែងមួយបោះបង្ហាញគាត់ចុះកន្សែងនេះវិញនៅលើនេះហាក់ដូចជាមានសរសេរអក្សរអ្វីម្យ៉ាងតើមីងដឹងថាវាគឺជាកន្សែងរបស់អ្នកណាអត់មីងគុយថាខ្ញុំអត់ដឹងទេកន្សែងស្អីមានសរសេរកំណាបែបនេះគឺជាកំណាបរបស់ក្មេងៗចំនួនក្រោយទេគាត់មនុស្សចាស់បែបនេះគាត់ធ្វើមិនដឹងទៅទូឯងប្រាប់ថាយើងបានប្រាប់ថាហេតុអីបានជាមីងដឹងថានៅលើនេះមានបាក់កំណាបគាត់និយាយថាខ្យល់វាប៉ាវមកខ្ញុំមើលឃើញបន្តិចបន្តិចខ្ញុំចិត្តតែស្មានទៅទូឯងប្រាប់ថាយើងលាមកតាមពិតអានឹងគឺមិនមែនជាកន្សែងដែលគាត់រកឃើញនៅខាងក្រោមប្រអប់អាហារទេគាត់បានដកយកកន្សែងមួយទៀតដែលនោះគឺជាកន្សែងពិតប្រកបនៅលើកន្សែងគឺមានបាក់រូបចាបនិងមានឃ្លាកំណាបផ្សេងផ្សេងមីងកុយពេលនេះមិនអាចគេចផុតទេទូឯងប្រាប់ថាយើងបាននិយាយបន្តទៀតតាមពិតទៅមីងកុយនេះឯងជាអ្នករៀបគម្រោងការធ្វើបាបវ៉ាងឆេងគាត់បានទៅទិញថ្នាំនៅហាងលក់អសត់មួយនៅថ្ងៃដែលវ៉ាងឆេងត្រូវបានគេចាប់ខ្លួនថ្នាំនោះគឺជាថ្នាំរៀគាត់បានយកថ្នាំនោះដាក់មកឲ្យវ៉ាងធីងផឹកធ្វើឲ្យវ៉ាងធីងហ្នឹងចុកពោះជាខ្លាំងគាត់មានបំណងចង់ឲ្យវ៉ាងឈីងហ្នឹងជិះឡានទៅតែម្នាក់ឯងនេះហើយគ្រប់យ៉ាងគឺជាការគិតទុករបស់គាត់ទាំងអស់មីងកុយហ្នឹងនិយាយទាំងយំផងអីផងមើលទៅដូចជាប្រឹងប្រកាយដែរតែថាគ្មានអ្នកណាគេជឿទេពេលនោះទូឲ្យប្រាប់ថាយើងបានបង្ហាញសាកសីមានទាំងម្ចាស់ហាងលក់ថ្នាំមានទាំងអ្នកបម្រើនៅក្នុងផ្ទះមីងកុយពេលនេះដឹងតែចប់ហើយមីងកុយមិនដឹងជាធ្វើយ៉ាងម៉េចទេគាត់បានសុំទោសទៅលោកពូអង្ញាតែថាគ្រប់យ៉ាងគឺបានលាត្រដាងហើយគឺអត់មានលេសអីមកដោះស្រាយទៀតទេមីងកុយធ្វើជាសន្លប់តែម្ដងកន្លែងហ្នឹងអេដមីនថាគាត់ធ្វើជាសន្លប់តែអត់ដឹងថាគាត់សន្លប់មែនឬសន្លប់លេងណាអ្នកទាំងអស់គ្នាឪពុករបស់វ៉ាងឆេងគាត់បានស្នើសុំទៅលោកពូអភិបាលខេត្តគាត់ថារឿងរបស់មីងកុយវាពិតជាហួសហេតុមែននាងបានរៀបគម្រោងការធ្វើបាបកូនស្រីរបស់ខ្ញុំតែថារឿងទាំងអស់នេះខ្ញុំសូមចាត់ការដោយខ្លួនឯងកុំឲ្យវាមានភាពអាម៉ាស់ពេកខ្ញុំមកខ្មាស់គេណាស់ឪពុករបស់ខ្វាងយ៉ាងគាត់ក៏មិនបដិសេធអ្វីដែរគាត់ថាពេលនេះខ្វាងយ៉ាងក៏រួចផុតជីវិតមកវិញវ៉ាងឆេងក៏មិនមានគ្រោះថ្នាក់អ្វីធ្ងន់ធ្ងរទេដូច្នេះខ្ញុំអនុញ្ញាតឲ្យលោកដាក់ទោសប្រពន្ធលោកដោយខ្លួនឯងទៅឪពុករបស់ខ្វាងយ៉ាងគាត់បានសួរទៅអប៉មីដាឆេងគាត់បានសួរថាមីដាឆេងតើឯងពិតជាអ្នកដែលរៀបគម្រោងការនៅពីក្រោយការធ្វើឃាតនេះមែនទេពូនោះឆ្លើយថាពិតមែនអញ្ចឹងយើងសូមដាក់ទោសឯងទៅតាមច្បាប់ទូឯងប្រាប់ថាយើងនិយាយថាកុំទាន់ដាក់ទោសគាត់អីគាត់គឺជាមនុស្សម្នាក់ដែលរស់នៅក្នុងសង្គមនេះយូរហើយមានទំនាក់ទំនងវាច្រើនបើសិនជាយើងដាក់ទោសគាត់បែបនេះដូចជាវាមិនសូវសមទេណាមួយយើងមិនទាន់ស៊ើបដឹងផងថាតើអ្នកណានៅពីក្រោយរឿងនេះដូច្នេះហើយកុំទាន់សម្លាប់គាត់អីប៉ារបស់ខ្វាងយ៉ាងគាត់បាននិយាយថាគំនិតល្អគាត់បានសម្លឹងមើលទៅមុខអប៉ិឆេងដូចជាចង់ឲ្យអប៉ិឆេងហ្នឹងធ្វើអ្វីម្យ៉ាងភ្លាមនោះអប៉ិឆេងបានរត់ទៅបោកក្បាលនឹងជញ្ជាំងបែកក្បាលហូរឈាមសន្លប់ស្ដោកតែម្ដងទូឯងប្រាប់របស់យើងបានទៅពិនិត្យតែថានៅមានដង្ហើមទេ
បញ្ជូនគាត់ទៅមន្ទីរពេទ្យទៅរូបភាពកាត់មកដល់អ្នកមីងកុយនេះវិញភ្នាក់ពីសន្លប់ហើយគាត់បាននិយាយថាឲ្យខ្ញុំសុំទោសផងលោកម្ចាស់ខ្ញុំមកគ្មានបំណងទេតើខ្ញុំមកអាចធ្វើវារួចដល់របៀបណាទៅនេះហាគ្រួសារជាមួយគ្នាពេលនោះវាងឆេងរបស់យើងបានចេញមកនាងបាននិយាយថាលោកប៉ាមានផលតាមមួយចំនួនណាយកមកបញ្ជាក់តែថាដោយសារការយកយល់មុខមាត់គ្រួសាររបស់យើងពេលបញ្ជាការតាន់ណាអត់លើករឿងនេះមកនិយាយនៅក្នុងសាវនាការទេនាងបានហត់យួនមួយនាងបានប្រាប់ទៅឪពុកនាងយួននេះហាគឺបានរកឃើញនៅផ្ទះរបស់អប៉មីដាឆេងដែលយួននេះហាគឺជាយួនហៅប្រលឹងទីរក់ឪពុករបស់វាងឆេងបានសួរទៅមីងកុយតើនាងស្គាល់របស់នេះដែរឬទេមីងកុយថាគាត់អត់ដឹងទេវាងឆេងនាងបានបន្តទៀតយួននេះហានៅខាងក្រោយមានឈ្មោះរបស់មីងកុយច្បាស់ណាស់យួននេះហាគឺយកមកពីព្រះវិហារដែលនៅចិត្តនេះឯងតែគេសុំនៅថ្ងៃទី8ខែមីនាគឺជាថ្ងៃកំណើតរបស់វាងធីងហើយប៉មីដាឆេងនេះគេមានស្រុកកំណើតជាមួយនឹងមីងកុយទៀតអាចទេមីងផ្លេចអស់ហើយមែនទេកាលពី10ឆ្នាំមុននៅថ្ងៃដែលបងប្រុសរបស់ខ្ញុំស្លាប់គឺមីងត្រូវរលូតកូនហើយអ្វីបានជាប៉មីដាឆេងនេះទៅសុំយួនរំដោះព្រលឹងទីរក់គឺមកពីកូននោះគឺជាកូនរបស់អប៉មីដាឆេងនេះឯងដូច្នេះមានន័យថាមីងនិងមីដាឆេងគឺជាសហាយស្មោះនឹងគ្នាតែថាមីងនោះល្បីច្រើនណាស់ម្ដងនិយាយអញ្ចេះម្ដងនិយាយអញ្ចោះម្ដងថាស្គាល់ម្ដងថាមិនស្គាល់គាត់មានលេសទៀតហើយគាត់នឹងប្រាប់តាមត្រង់នៅរឿងគ្រប់យ៉ាងតាមពិតទៅអប៉មីដាឆេងនោះគឺរំលោភគាត់ទេអ៊ីនេះអេដមីនចង់ឲ្យមេដាយគាត់មួយពូកែដោះសារយករួចខ្លួនតែម្ដងតែថាចោះធីងធីងយ៉តើនាងគឺជាកូនរបស់អ្នកណាជាកូនរបស់មីដាឆេងឬមួយក៏មិនមែនទេហើយមីងនេះហ่ะអាចនៅពីក្រោយការស្លាប់របស់បងវាងឆេងអត់ហើយកាន់តែកឹតកាន់តែស្មុគស្មាញហើយពេលវេលានៃការសម្រាយរឿងរបស់អេដមីនក៏បានបញ្ចប់ទៀតអេដមីនអត់ចង់បាយពីអ្នកទាំងអស់គ្នាទេបើសិនជាចូលចិត្តការសម្រាយរឿងរបស់អេដមីនកុំភ្លេច like និង subscribe channel YouTube របស់អេដមីនផងណាអេដមីនសូមអរគុណប្រិយមិត្តអស់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានរឿងរបស់អេដមីនជាចុងក្រោយអេដមីនសូមជូនពរប្រិយមិត្តអស់គ្នាឲ្យមានសុខភាពល្អនិងជៀសឆ្ងាយពីជំងឺ COVID-19 សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ